ាទស្អាតទេពុកម៉ែបងប្អូន25ខាត់ក្រុងបាទនេះគឺជាសັດពិឈឿដែលធ្វើជាបាទក្របធ្វើអង្កាំបាទនេះបងប្រុសដាក់ឡតនៅខាងក្រោមបាទនេះគឺក្បាលខ្សែដៃពុកម៉ែបងប្អូនបាទអញ្ចឹងបងបងដែលគាត់ចង់បានផ្លាទីនទឹកពេញពេញបងបងតែងតែរត់ជាងហើយបាទជាងបាទខ្ញុំចង់បានទឹកពេញពេញជាងបាទចឹងយើងមានសភៅត្រឹមត្រូវបានហើយយើងមានกระดาษវាស់ទឹកយើងវាស់ទម្ងន់ត្រឹមត្រូវមុនពុកម៉ែបងប្អូនពាក់បានពីព្រោះយើងរត់ស៊ីបាទគឺប្រើបេះដូងប្រើភាពឆន្ទៈស្មោះត្រង់ជាមួយអតិជនអញ្ចឹងខ្ញុំតែងតែជម្រាបពុកម៉ែបងប្អូនហើយបានពុកម៉ែបងប្អូនចង់បានផ្លាទីនទឹកពេញពេញបានគឺពុកម៉ែបងប្អូនអាចកម្មងបានបាទយើងវាស់ត្រឹមត្រូវពុកម៉ែបងប្អូនណាហើយសັດជីវនេះគឺនាំសំណាងបាទនេះបន្តោងខ្សែដៃរបស់បងប្រុសបាទអញ្ចឹងបងខ្លះក៏ចង់ធ្វើបន្តោងខ្សែកក៏បានយើងមានម៉ូតច្រើនបាទយើងមានម៉ូតច្រើនអញ្ចឹងបងបងដែលគាត់នៅតាមបណ្ដាខេត្តចង់លេងម៉ូតដាំពេជ្របាទភ្នែកដូចភ្នែករបស់បងប្រុសក៏ដាក់ដាំពេជ្របាទនៅខ្នងនេះគឺមានដុំម៉ាដុំកាក់លុយនាំសំណាងបាទគឺពុកម៉ែបងប្អូនឃើញស្អាតមែនតើបាទម៉ូតខ្សែដៃនេះគឺគាត់សម្រាប់ដាក់ជាមួយខ្សែដៃចាបាទនេះខ្ញុំដាក់ sample ជូនបងបងបងមើលកុំឲ្យខាងអានឹងគេដាក់ឯគេទៅជាងបាទគឺដាក់ចំកណ្ដាលហ្នឹងហ្មងបងបងណាបាទហើយអរគុណសម្រាប់ការជួយ like share បាទ share វីដេអូមួយនេះនឹងមានការ free បាទអឺមិនមែន free discount មកបងប្អូនណាបាទយើង discount 30% សម្រាប់ like share ផេកថ្មីជាងចម្លាក់ប្រមាណនេះបាទសូមជួយគ្រប់គ្រងនៅស្នាដៃកូនខ្មែរបានច្រើនទាំងអស់គ្នាបងបងណាបាទខ្ញុំបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ